មកតលុយចូលអត់ចង់ចាញ់ទេហើយក៏នៅតែនិយាយដែរដែលសារថ្ងៃហ្នឹងខ្ញុំរៀងយល់ពីហេរញ្ញវត្ថុគ្រួសារនិងអាជីវកម្មច្បាស់ជាងមុនពេលដែលមករៀនទៅខ្ញុំចេះបែងចែកថាហេរញ្ញវត្ថុគ្រួសារនិងអាជីវកម្មវាមិនអាចពីមុនមកតលុយចូលអត់ចង់ចាញ់ទេចំណុចពិសេសពីថ្ងៃហ្នឹងគឺការបែងចែកទ្រព្យរយៈពេលវែងនិងរយៈពេលខ្លីពីមុនមកខ្ញុំអត់ដែរចេះឆែកសុខភាពអាជីវកម្មមកទេតែមកថ្ងៃនេះត្រឡប់ទៅវិញនឹងឆែកសុខភាពអាជីវកម្មចំណុចពិសេសទាំងអនុវត្តពេលត្រឡប់ទៅវិញហ្នឹងគឺរៀបចំហិរញ្ញវត្ថុឡើងវិញបែងចែកហិរញ្ញវត្ថុគ្រួសារហើយនិងហិរញ្ញវត្ថុអាជីវកម្មឡើងវិញឲ្យច្បាស់ជាងមុនក្នុងការគ្រប់គ្រងហើយនិងឆែកសុខភាពអាជីវកម្ម